តោះឥឡូវយើងចាប់ផ្ដើមទៅទងនឹងបាយការរបស់យើងទៅទងនឹងបាយការទី1គឺរបាយការណ៍ប្រចាំថ្ងៃរបស់វិស្វករអញ្ចឹងទម្រង់របស់យើងដែលមានលក្ខណៈសាមញ្ញមិនជារញ៉េរញ៉ៃច្រើនទេសាមញ្ញព្រោះនេះមានការងាររបស់យើងព្រលឹមឡើងឬយើងទទួលបានការងារថ្មីយើងគ្រាន់ record ទុកទៅថាដូចជា take note របស់យើងមួយដែរប៉ុន្តែយើងមានថ្ងៃមានពេលវេលាច្បាស់លាស់ដែរអញ្ចឹង take note របស់យើងអាចស្រួលអាចច្បាស់បើ take note របស់ Microsoft មួយទៀតទៅទងនឹងអញ្ចឹងខ្ញុំសូមចូលទៅទងទៅនឹង Microsoft Do នឹងតិច Microsoft To Do មានន័យថា Microsoft នឹងវាទៅទងនឹង task របស់យើងដែរអញ្ចឹងឧទាហរណ៍យើង add task របស់យើងថាការងារគេការងារគូប្លង់អញ្ចឹងយើង add ទៅ enter add អញ្ចឹងនៅក្នុងថាហ្នឹងវាមានការ add មួយទៀត add គេអញ្ចឹងនៅក្នុងថាហ្នឹងវាមានការ add មួយទៀត add គេថ្ងៃខ្លះ remind ថ្ងៃណាទៅហោទេអញ្ចឹង today អញ្ចឹងយើងមានការប្រជុំឬការអីយើង remark ថាយើងធ្វើអីក្នុងថ្ងៃណាវាប្រាប់នៅក្នុងហ្នឹងហើយដល់ថ្ងៃវាមាន alarm នៅក្នុងហ្នឹងឲ្យដែរអញ្ចឹងអានឹង record បើណាប្រើ Microsoft 365វានឹងឲ្យមកក្នុងហ្នឹងហើយអញ្ចឹងវានៅក្នុង plan អីគេខ្លះ important អីខ្លះ plan task អីគេខ្លះអញ្ចឹងនៅក្នុងហ្នឹងវាចូលមាន delete task my task របស់យើងអាចបង្កើតទៅឧទាហរណ៍ការងារយើងធ្វើអីខ្លះការងារយើងឧទាហរណ៍ការងារនឹងរួចយើងthíchទៅរួចទៅការងារ prepare schedule របស់យើង pass ការងាររបស់យើង pass ពីថ្ងៃណាចប់ដល់ថ្ងៃណាអញ្ចឹងយើងចង់ add task ថ្មី add time ទៀតទៅអញ្ចឹងនេះមានថាវាស្តៀងក្នុងនឹងដែរបើយើងចង់ប្រើហ្នឹងក៏ប្រើទៅតែបើយើងអត់ចង់ប្រើយើងមកបោះយើងវិញអញ្ចឹងកម្មវិធីវាមានច្រើននៅក្នុងការប្រើតែក៏យើងលើកយកមកនិយាយទៅទូនឹងការងារ Excel របស់យើងអូខេ Excel របស់យើងមានការងារខ្លះការងារប្លង់ជាន់ទី1ការងារប្លង់ជាន់ដីការងាររបស់យើងមានអីខ្លះការងារគូប្លង់ជាន់តដីការងារគូប្លង់ជាន់ទី1ការងារជាន់ទី2ការងារគូប្លង់ដំបូងការងារគិតបរិមាណការងារគិតប្រមាណមានប្រមាណ1ការងារប្លង់ការងារផ្តិតប្លង់ការងារផ្តិតប្រមាណការងាររៀបចំពេលវេលាសម្រាប់ធ្វើការសាងសង់ការងាររៀបចំពេលវេលាបញ្ជីទិញសម្ភារៈការងារឡើងលុយការងារចុះពិនិត្យការឋានការងាររៀបចំធ្វើគម្រោងថ្មីការងាររៀបអិតការងារចាប់ជ្រុងឬបូកខ្សែជញ្ជាំងការងារដំឡើងក្រងឬស៊ីឡាយតាមជាងតាឬការងារផ្សេងដែលយើងមាននៅក្នុងនោះយើងដាក់សរសេរជាក់ស្ដែងខ្លួនឯងសេអូខេហើយនៅក្នុងគម្រោងទីម៉ានអញ្ចឹងគម្រោងអាចមានគម្រោងទី1ទី2ទី3អាស្រ័យលើយើងបញ្ចេញអាស្រ័យលើក្រុមហ៊ុនរបស់យើងថាយើងមានប្រមាណគម្រោងអញ្ចឹងអត្ថទាំងអស់អត្ថគម្រោងផ្សេងនៅក្នុងហ្នឹងអានឹងយើងអាចដាក់បានឬយើងអាចសរសេរបានឬយើងអាចដាក់ជា drop list ហ្នឹងក៏បានដែរហើយទទួលបានការងារពីណាគេឈ្មោះអ្នកដែលឲ្យការងារឲ្យមេមួយណាបើយើងមានមេ2មេ3ឬគ្នាយើងឬគ្នាគាត់ពឹងក្រុមផ្សេងនៅក្រុមណាគាត់ពឹងមកអូខេអញ្ចឹងថាការងារនៅផ្នែកណា office បើដល់នៅក្នុងហ្នឹងយើងមាន department ផ្សេងខាង department អីគេខ្លះការងារផ្នែកខាងណាខ្លះយើងអាចទៅសេចូលក្នុងហ្នឹងទៅហើយប្រភេទការងារហ្នឹងតើការងារហ្នឹងបន្ទាន់អត់អញ្ចឹងថាការងារបន្ទាន់ការងារ priority បន្ទាន់ខ្លាំងហើយនៅបន្ទាន់មួយទៀតអញ្ចឹងការងារបន្ទាន់ខ្ពស់ហើយនៅខ្ពស់មួយទៀតអញ្ចឹង medium ឬបើយើងមិនពិបាកច្រើនយើងថាអូខេការងារហ្នឹងមានតែ3មានតែ high medium and low អញ្ចឹងយើងដឹងតែ high ដឹងតែការងារហ្នឹងបន្ទាន់ធ្វើមុនគេឬអាណាស្រ័យយើងលាក់ set up ទេអញ្ចឹងយើងទទួលបានការងារពីថ្ងៃណាដែលយើងទទួលបានអូខេយើងទទួលមកយើងនិយាយមកយើងដាក់ថ្ងៃទីមកហើយថ្ងៃណាដែលយើងចាប់ដើមធ្វើអញ្ចឹងយើងចាប់ដើមធ្វើថ្ងៃណាថ្ងៃទីយើងចាប់ដើមធ្វើដូចគ្នាហើយយើងបញ្ចប់ថ្ងៃណាអញ្ចឹងនៅក្នុងចំនួនថ្ងៃប៉ុណ្ណេះឧទាហរណ៍យើងចង់បញ្ចប់ថ្ងៃហ្នឹងអញ្ចឹងចំនួនថ្ងៃវា load ឲ្យអូតូអញ្ចឹងនេះជារូបមន្តមួយដែរមានតែរូបមន្តមួយតើតួនឹង if ដូចគ្នាហើយនឹង work national day អញ្ចឹងតើតើនឹងថ្ងៃ holiday អញ្ចឹងថ្ងៃ holiday យើងអាចដាក់ឈ្មោះមកថ្ងៃ holiday ដល់ថ្ងៃណាថ្ងៃ holiday គឺនៅក្នុង data នេះអូខេ select ហ្នឹងវាជាថ្ងៃ holiday អញ្ចឹងវាចេញថា BW holiday អញ្ចឹងបើយើងចង់ទៅមើលកន្លែង holiday របស់យើងថាយើង management យើងគ្រប់គ្រងតាក់ទង data របស់យើងនៅតាណាអញ្ចឹងចូលមកអូខេយើងចូលមក formula មកនៅក្នុង tool យើងនេះចូលមក formula របស់យើងមកយើង click កន្លែង management អញ្ចឹងឈ្មោះវាមាន holiday អញ្ចឹងយើងចង់កែឈ្មោះនឹងទៅដាក់ជា holiday ទៅទេក៏បានដែរឧទាហរណ៍យើងដាក់ទៅ holiday អញ្ចឹង data វាចាប់ពី C2 ទៅដល់ C ម៉ាននេះអញ្ចឹងវាចាប់អញ្ចឹងវាស្មើប៉ុណ្ណឹងអញ្ចឹងយើងចង់កែឈ្មោះចង់ដាក់ទៅថ្ងៃអីអាហ្នឹងតាមយើងមកអូខេ
អញ្ចឹងខ្ញុំសាកទៅ click មើលអានេះមើលថាវាចេញ holiday ឬវាចេញ BW holiday អូខេវាចេញ holiday វិញអញ្ចឹងរូបមន្តមានថាក្នុងរូបមន្តនេះវាគិតថ្ងៃដកទៅតាមក្នុងនឹងដែរថ្ងៃ holiday យើងប្រហែលថ្ងៃប៉ុន្មានអញ្ចឹងយើងប្រើរូបមន្តនេះហើយយើងបានសរសេរកូដតាក់ទងនឹងកូដ00ដែលយើងនៅក្នុងវីដេអូមុននេះអញ្ចឹងក្នុងនេះវាគិតថ្ងៃអាទិត្យធម្មតាមានថាវាដកថ្ងៃអាទិត្យរបស់យើងថ្ងៃសៅរ៍អាទិត្យរបស់យើងអញ្ចឹងយើងធ្វើការប៉ុន្មានថ្ងៃវាដកតាមនឹងឲ្យតមកបាននៅនេះប្រើរូបមន្តតមកអានេះយើងសរសេរទេអញ្ចឹងប្រភេទវិស្វករឬប្រភេទយើងអ្នកធ្វើយើងក្នុងក្រុមនឹងក្នុងក្រុមនឹងព្រោះនៅក្នុង file Excel នេះយើងអាចប្រើជា online បានមានថាយើងអាចធ្វើការជាមួយគ្នានៅពេលតែមួយក៏បានដែរបើយើងប្រើប្រភេទ Microsoft 365អញ្ចឹងតាណាអ្នកចុះគាត់រីម៉ាកមកថាក្រុមហ្នឹងពីណាអ្នកធ្វើចឹង nickname របស់គាត់ឬយើងឲ្យឈ្មោះរបស់គាត់ប្រភេទអីគេមួយមកវិស្វករទី1វិស្វករទី2ទី3អញ្ចឹងតមកភាគរយរបស់ការងារភាគរយយើង assume ទេយើងអត់មានគិតទេបើយើងប្រភេទខ្លះយើងមានការគិតរូបមន្តរបស់យើងអញ្ចឹងយើងអត់គិតទេអញ្ចឹងយើងដាក់វា 25% ឬយើងថាអូខេខ្ញុំធ្វើបានមួយថ្ងៃបានតែ 10% ឬខ្ញុំអាប់ដេតម្ដងមួយអាទិត្យឬ2ថ្ងៃ3ថ្ងៃអញ្ចឹងខ្ញុំអាប់ដេតពី0ទៅ 25% ឬពី0ទៅ 10% អាស្រ័យលើយើងដាក់ទេនៅក្នុងនេះខ្ញុំដាក់70មានថា25អញ្ចឹងតែ4ដងទេអញ្ចឹងយើងដាក់តែ4ដង5ដងទាំង0តមកការងារប្រភេទការងារតែយើងទទួលមានថាពេលខ្លះយើងគ្រាន់ទទួលការងាររបស់គាត់ទេយើងអត់តន់ធ្វើយើងអូខេយើង stack ធ្វើរនការរបស់យើងដាក់ resume មកតមកថាការងារនឹងចាប់ដើមធ្វើហើយអូខេ process មកអញ្ចឹង processing នឹងមានថាយើងចាប់ដើមធ្វើការងារហ្នឹងហើយអញ្ចឹងបានយើងកំណត់ថ្ងៃហ្នឹងពីថ្ងៃណាយើងចាប់ដើមធ្វើពីថ្ងៃណាដែលយើងបញ្ចប់អញ្ចឹងក្នុងចំនួនថ្ងៃដែលចូលក្នុងហ្នឹងហើយតមកការងារនឹងជាប់ហើយយើង submit មានថា submit អាចឲ្យ submit ហ្នឹងមានន័យថាឲ្យអ្នកចែកមានក្រុមយើងឬមានអ្នកនឹងជួយមើលឲ្យបានយើងថា submit អញ្ចឹងគាត់ចូលទៅគាត់ជួយមើលឲ្យគាត់ demand សិនអញ្ចឹងមានថាឆែកអីទាំងអស់ហើយដានការងារហ្នឹងជាប់អស់អញ្ចឹងតមកឧទាហរណ៍ការងារហ្នឹងមានការបញ្ហាអីផ្សេងដែលយើងស្មានដល់អញ្ចឹងយើងដាក់ postpone មកអូខេអញ្ចឹងមានន័យថាបោះវាមួយនៅក្នុងអត្ថន័យរបស់វាថាមានអីខ្លះអញ្ចឹងការងាររបស់វាមានន័យថាយើងទទួលពីអ្នកផ្សេងទាំងអស់មិនថាណាឬដែលអត់ទាន់ធ្វើទេហើយការងារផ្សេងនោះមានការងារដែលធ្វើឬអ្វីដែលចាប់ដើមធ្វើទៅរកឲ្យបញ្ចប់អញ្ចឹងការងារ submit ហ្នឹងគឺមានថាការងារដែលយើងត្រូវធ្វើដែលយើងបានមានថា submit ហ្នឹងការងារដែលយើងបានរួចនៅក្នុងការងាររបស់យើងហ្នឹងប៉ុន្តែយើងត្រូវមានការឆែកម្ដងទៀតមុននឹង submit ទៅមេយើងអញ្ចឹងមានថាការងារហ្នឹងរួចអស់ហើយយើងដាក់ដានមានការ approve មានអីអស់ហើយយើងដាក់វាដានទៅហើយការងារហ្នឹងបញ្ចប់មានថាការងារដោយសារមានបញ្ហាអីខ្លះការងារហ្នឹងត្រូវផ្អាកអីអញ្ចឹងយើងដាក់ status យើងនឹងមកហើយបើយើងមាន status ផ្សេងទៀតឧទាហរណ៍ status យើងចង់បន្ថែមអីទៀតយើងអាច add នៅក្នុង drop list យើងហ្នឹងទៅអញ្ចឹងនៅក្នុង drop list នេះនៅក្នុង data យើងបាន detail តទៅលម្អិតទៅនឹង data អញ្ចឹងយើងចូលមក data ហើយសរសេរនៅក្នុង data យើងចង់សរសេរបើវាមានតិចយើងខ្ជិនឲ្យវាមកចាប់នេះយើងអាចសរសេរហើយយើងគ្វី comma មួយនៅក្នុងនឹងមកឲ្យថាយើងមាន5ឬយើងចង់សរសេរថែមទៀតយើងគ្រាន់តែ comma វាយើងគ្រាន់តែ comma ហើយយើងសរសេរចូលទៅអញ្ចឹងយើងចង់ apply ទៅទាំងអស់ក៏បានឬអានេះគ្រាន់តែទេអញ្ចឹងយើងមិន apply ទៅទាំងអស់ទេអូខេអញ្ចឹងខ្ញុំមកចូលមកក្នុងនេះមកឃើញវាមកមួយទៀតហើយបើយើងចង់រៀបតាមដាប់ដោយក៏យើងសេមុនក្រោយនឹងទៅវារៀបតាមនឹងដែរអូខេហើយកន្លែងនេះទាក់ទងនឹង remark ការ remark របស់យើងមានន័យថាយើង remark វាទៅមានបញ្ហាយើងអាច remark ចោលប៉ុន្តែការ print របស់យើងនៅក្នុងនេះទេអញ្ចឹងឧទាហរណ៍មានថ្ងៃទីខ្ញុំចង់ដាក់ថ្ងៃទីថ្ងៃហ្នឹងឧទាហរណ៍អានេះដោយសារយើងជា override លើហ្នឹងមានថាយើងជាសេយើងចុចលើហ្នឹងទៅអញ្ចឹងថ្ងៃណាដល់ថ្ងៃណាអញ្ចឹងនេះខ្ញុំចាប់ផ្ដើមថ្ងៃណាអូខេអញ្ចឹងយើងដាក់ខ្លួនដោយសារមានcontent Excel នេះមានន័យថាដោយសារយើងប្រើ Microsoft Office 365អញ្ចឹងវាចេញឲ្យឬយើងប្រើប្រភេទ license ឬយើងអាចប្រើ full option ឬយើងទាញអីបានអាស្រ័យលើយើងមានថាយើង research ថែមនៅក្នុងlist ហ្នឹងទៅវាឲ្យមកហើយអញ្ចឹងអ្វីដែលសំខាន់មួយទៀតអ្វីដែលស្រួលខ្ញុំមានថាខ្ញុំធ្វើ report quick លឿនខ្ញុំធ្វើរួចហើយមានន័យថាអញ្ចឹងខ្ញុំចង់ print ខ្ញុំអត់ចង់ផ្ញើ Excel ហ្នឹងទៅឲ្យមេបាក់គាត់ខ្លាចវា load text ខ្លាចវាផ្សេងពេលច្រើនយើងប្រើ PDF អញ្ចឹងខ្ញុំក៏ click ថា PDF export ខ្ញុំមក one click ខ្ញុំបាន PDF របស់ខ្ញុំគឺចូលទៅក្នុង desktop ខ្ញុំ auto ហ្មងមានថានេះ
វាហើយវា load ថ្ងៃទីដែលយើងកំណត់ថ្ងៃទីឲ្យទៀតមានថ្ងៃទីម៉ានថ្ងៃទី2025ថ្ងៃទី2ថ្ងៃទី15អញ្ចឹងខ្ញុំបើកអូខេវាចេញមក PDF យើងអត់មានហត់បាច់ទៅចូល save អីពីបេតុងអីទេអញ្ចឹងគ្រាន់តែយើងចូលទៅមើលវា load ទៅ desktop auto របស់យើងទេតែបើយើងចង់ឲ្យចូលទៅក្នុង folder ដែលយើង print អាហ្នឹងតើយើង export ហើយយើង browser វាទៅរកដាក់ប៉ុន្តែពេលនេះហើយយើងបើកហើយយើង copy ចូលទៅឬអូខេយើង move ចូលទៅយើង move ឯកសារហ្នឹងចូលមកខាងណាទៅយ៉ាប់អញ្ចឹងដល់ការងារហ្នឹងអត់មានអីច្រើនទេមាន report ប៉ុណ្ណឹងអញ្ចឹង report វាប៉ុណ្ណឹងទៅហើយយើង focus អញ្ចឹងតើតើនឹង focus ហើយតើតើនឹង highlight ហេតុអីបានពណ៌ highlight វាមួយខុសៗគ្នាអញ្ចឹងចូល Excel វិញមកអញ្ចឹងតើតើ highlight ថាខ្ញុំដូរ process អាហ្នឹងវា load ទៅតាមពណ៌ហ្នឹង auto អញ្ចឹងថាពណ៌ហ្នឹងយើងអាចចំណាំទៅតាមពណ៌ដែរថាការងារថា Postone វាចេញមកក្រហមទាំងអស់ហើយមានពណ៌ highlight បន្តិចអញ្ចឹងកន្លែងហ្នឹងវាតើតើនឹងconditional formatting មានថានេះតើតើនឹងមួយនេះ conditional formatting conditional formatting ហ្នឹងខ្ញុំនឹងធ្វើវីដេអូធ្វើលក្ខណៈលម្អិតផ្សេងដាច់ពីគ្នាមួយទៀតដូចនឹង PDF export to PDF ដែរអញ្ចឹង export to PDF យើងធ្វើបែបណាហើយយើង detail មួយថាអាហ្នឹងធ្វើចេញពីណាហើយយើង copy code របស់ VBA មកពីណាដើម្បីយើងមានថាដើម្បីយើងយកមកដាក់ចូលទៅ file ហ្នឹងដើម្បី auto ទៅជា PDF បាន